គណៈកម្មការគ្រប់គ្រងលបាយពាណិជ្ជកម្មកម្ពុជាព្រមមានចាត់វិធានការចំពោះបុគ្គលដែលមានបទពិសោធន៍ប្រយោគភាពក្នុងការផ្សព្វផ្សាយបង្កើតមេតិការកំសាន្តក្នុងគោលបំណងអស់ទាញអល់ពលរដ្ឋលេខបាយទិញដីលោចំការចែកអំបងលឿងខ្លាយជាកម្មសិទ្ធិកលើដីបានទាំងចំណេញលើទិន្នផលជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញ គណៈកម្មការគ្រប់គ្រងលបាយពាណិជ្ជកម្មកម្ពុជានឹងមានវិធានការចំពោះបុគ្គលដែលមានប្រជាប្រិយភាពក្នុងការផ្សព្វផ្សាយផលិតវីដេអូខ្លីៗនិងបង្កើតមេតិការកំសាន្តដែលមានខ្លឹមសារអូសទាញពលរដ្ឋឲ្យចូលលេខលបែងនេះបើយោងតាមសេចក្តីជូនដំណឹងរបស់គណៈកម្មការគ្រប់គ្រងលបាយពាណិជ្ជកម្មកម្ពុជាពីនិតឃើញថានាពេលថ្មីៗកន្លងមកនេះមានសកម្មភាពផ្សព្វផ្សាយអំពីលបាយពាណិជ្ជកម្មដោយពលមានការអនុញ្ញាតនិងមានសកម្មភាពផ្សព្វផ
CPC News, bottom-up, but group-chrome-chrome.